Kot cheng pi lơ lan mần toan da ban pi mai phong kot keh dai keh chuoch cho u ti ho thomada ge sang vi mien chom he vi mien chom hai vi a chap jang som oi oh lok lok srei ne nieng kanya tieng oh dai mien sathani sang tu tieng prateh kamchea man men nau ta tamada khai dai tu tieng prateh kamchea ធ្វើយ៉ាងណាក្នុងនាមជាម្ចាស់ត្រូវតែប្រជុំទៅដល់ថ្នាក់ក្រោមជាពិសេសគេហៅថាកម្មករនោះអ្នកដែលចាក់សាំងនោះត្រូវប្រយ័ត្នឲ្យគ្រប់ឲ្យបាក់កុំឲ្យខាន់ត្រូវតែរំលឹកកុំឲ្យមានកើតឧបតហេតុរបៀបនេះ ដោយឡែកល្ងាចមិញនេះប្រមាណជាម៉ោង5ល្ងាចមិញសោកទៀតកម្មសាហាវណាស់មិនដបងឃើញតែសាក់សពពីរនាក់ទេឥឡូវសរុបទៅដល់តែ5នាក់ដែលបាត់បង់ជីវិតហើយនឹងមានរងរបួសធ្ងន់មិនតិចទេបងប្អូនមិនតិចទេអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ធ្វើយ៉ាងណាកុំឲ្យ រឿងនេះកើតឡើងហើយម្ដងហើយម្ដងទៀតມັນថាឡើយត្រឹមតែសាំងទេມັນថាឡើយត្រង់ថាលក់ហ្គាសអាជីវកម្មហ្គាសទេអ្នកដែលតសៃភ្លើងនៅក្នុងផ្ទះអ្នកដែលអុជធូបនៅក្នុងផ្ទះធ្វើយ៉ាងណាកុំឲ្យមានរឿងនឹងកើតឡើងបងប្អូនកុំឲ្យរឿងនឹងកើតឡើងប្រយ័ត្នបងប្អូនប្រយ័ត្នឲ្យមែនតែន នេះសោតទៀតប្រកម្មហើយសូមជម្រាបបងប្អូនម្ដងទៀតថាករណីទូកដែលកន្លែងធ្វើអាជីវកម្មនេះគឺនៅត្រង់សង្កាត់បឹងរៀងផ្លូវតាទៅសក់ផ្អែមដែលគេហៅផ្លូវ 63 ខណ្ឌដូនពេញអញ្ចឹងសូមឲ្យអភិបាលខណ្ឌជាពិសេសអភិបាលគ្រប់ខណ្ឌទាំងអស់ហើយបណ្ដាខេត្តទាំងអស់ធ្វើយ៉ាងណា មានសក្តីណែនាំឲ្យបានត្រឹមត្រូវនៅក្នុងតម្លៃណាក៏ដោយបញ្យលអាជីវករឲ្យបានម៉ត់ចត់សូមអធិស្ឋានខ្ញុំរត់ធុតណាស់មើលក្រាន់តែកណោហ្គាសមើលកណោហ្គាសបងប្អូនតើកណោហ្គាសនឹងជាកណោដែលបងប្អូនធ្វើអាជីវកម្មលក់ហ្គាសអញ្ចឹងតើប្រហែលបន្តិចអត់បានទេ អញ្ចឹងក្នុងតម្លៃណាក៏ដោយសូមឲ្យបងប្អូនមេត្តាធ្វើយ៉ាងណាកុំឲ្យកើតមានដល់បន្តទៅទៀតជិះវៀងអញ្ចឹងឯងឥឡូវក្មេងអត់ដឹងទេក្មេងអត់ដឹងតរទៅសោះបាត់បង់ជីវិតត្រឹមតែផ្ទុះហើយលើកគាត់មកមិនទាន់ដាច់ខ្យល់ទេលើកដាក់នៅក្នុងឡានដាច់ខ្យល់តែម្ដង រីឯបារោះមួយនោះជាកម្មកតដាច់ជើងមិននឹងបាត់ក្បាលទៅណាមិននឹងដាច់ដៃទៅណាដែលជើងមកខាងលោតចេញមកក្រៅចុះសាកសពខ្លួនគាត់ទៅណាទៀតបងប្អូនទៅរកធ្វើបន់មិនខាត់បើបាត់សាកសពអស់ហើយនឹងហើយអ្វីដែលការធ្វើប្រហែសឃើញថាពិបាកណាស់ បុគ្គលមួយចំនួនក្មេងៗមួយចំនួនជាពិសេសប្រយ័ត្នទាំងអស់គ្នាគ្រោះថ្នាក់ណាស់អស់លោកបាទជុំវិញរឿងនេះខ្ញុំសូមចូលរួមសោកស្ដាយម្ដងហើយម្ដងទៀតហើយសូមសំណូមពរដល់បងប្អូនទាំងអស់ទូទាំងប្រទេសកុំអោយថុយប្រហែសជុំវិញពីរឿងការ ទុះទុសេឬក្នុងគ្រោះថ្នាក់ណាមួយកើតដោយយថាហេតុអរលោកលោកស្រីអ្នកនាងកញ្ញា